សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយបង្រៀនបើកគោយន្តបាទបងប្អូនបាទរៀនបើកគោយន្តបាទបាទឥឡូវតាមើងអរគ្នាបាទបងប្អូនបាទបាទនេះគឺ gear ដំឡើងបាទបងប្អូនបាទ gear ដំឡើងឡាដំឡើងបាទដំឡើងគឺអញ្ចេះបាទបងប្អូនបាទបាទនេះដំឡើងហើយបាទបងប្អូនបាទបថយគឺអញ្ចេះវិញបាទបងប្អូនបាទវីដេអូមួយនេះចែកជូនបងប្អូនដែរបងប្អូនអត់ទាន់ចេះទេបាទណែបងប្អូនចេះគាត់ចេះរួចហើយបាទបាទបាទឥឡូវលេខគោយន្តគឺមាន4លេខបាទបងប្អូនបាទគោយន្តយើងគឺមាន4លេខបាទបាទបាទនេះគឺលេខ1បាទចង្កឹះលេខបាទបងប្អូនមើលហើយបាទចង្កឹះលេខបាទខ្ញុំបំបាក់កាន់តិចបងប្អូនបាទពួកអីម្នាក់ឯងបងប្អូនអត់មានអ្នកកាន់កាមេរ៉ាឲ្យបាទបងប្អូនបាទគឺកដាចំណុចកដានេះគឺចំណុចដាច់លេខបងប្អូនគឺអត់មានចូលលេខទេបាទបងប្អូនបាទចំកដានេះបាទបាទខាងលើលេខ1បាទបងប្អូនបាទលេខ1បាទគឺលេខ1បងប្អូនបាទលេខ1បាទលេខ1បាទទាញចុះមកក្រោមខាងស្ដាំវត្តមកខាងស្ដាំលេខ2បាទលេខ2បាត់មកខាងឆ្វេងបាទគឺចូលលេខ3បាទបងប្អូនបាទនេះលេខ3បាទបងប្អូនបាទលេខ3បាទបើចំណែកលេខថយក្រោយគឺនៅជួរលេខ1បាទបងប្អូនបាទគឺខាងលើជួរលេខ1បាត់មកស្ដាំបាទបងប្អូនបាទនេះបងប្អូនបាទគឺលេខថយក្រោយបាទបងប្អូនមកចំណុចសំខាន់ទៀតគឺចកោតបាទបាទចកោតនេះគឺកចាប់បាទចាប់ចកោតបាទចាប់ចកោតចកាប់ខាងស្ដាំវត្តទៅខាងឆ្វេងបាទវាយកង់ខាងឆ្វេងបាទបាទហើយកាត់ខាងឆ្វេងនិងវាយកង់ខាងស្ដាំបាទចកោតបាទបើយើងមិនចាប់អានឹងទេគឺមិនអាចកាច់ចកោតបានទេបាទមិនអាចកាច់ចកោតបានទេព្រោះអីទូបីយើងមានកម្លាំងយ៉ាងយ៉ាងណាក៏មិនអាចកាត់បានទេបាទគឺមើងហ្មងបាទមិនអាចកាច់បានទេឥឡូវខ្ញុំសាកបាទនេះកាច់បានបាទកាច់បានបាទពីណាត់បាទបើយើងចង់ឲ្យវាលាស់វិញយើងគាត់ញុយញុយមកបាទនេះវាលាស់ហើយបាទចំណែកជាកោតខាងឆ្វេងយើងបាត់មកស្ដាំវិញបាទបាទនេះបាទបាត់មកស្ដាំបាទបាទឥឡូវយើងយកមកត្រង់វិញបាទយកមកត្រង់វិញបាទត្រង់វិញបាទខាងស្ដាំបាត់ទៅខាងឆ្វេងបាទខាងស្ដាំចាប់បង្វិលខាងឆ្វេងខាងឆ្វេងចាប់បង្វិលខាងស្ដាំបាទបាទឥឡូវខ្ញុំអត់ចាប់ទេបាទឥឡូវខ្ញុំរួនដល់បងប្អូនមើលបាទចាំមើលតើយើងអនរួនរួចអត់បាទបាទគឺអត់រួចទេបាទអត់រួចទេមើងមកបាទបងប្អូនបាទបាទឥឡូវខ្ញុំសាក់ចាប់ភាសាទៀតបាទឥឡូវចាប់បាទបាទគិតទៅធូរមែនតើបាទអត់ឆេះក៏ធូរដែរបងប្អូនបាទបើឆេះរឹតតែធូរជាងនឹងទៀតបាទឥឡូវខ្ញុំចាប់ខាងស្ដាំមកឆ្វេងវិញបាទគឺអត់មកទេបាទរឿងតឹងបាទឥឡូវយើងគ្រាន់កាប់ខាងឆ្វេងមកស្ដាំវិញបាទបាទឥឡូវខ្ញុំសាក់ចាប់ខាងឆ្វេងបាទឥឡូវមកស្ដាំវិញបាទបាទគឺស្រួលមែនតើបាទត្រង់វិញហើយបាទបាទតាឥឡូវយើងសាក់លេខទាំងអស់គ្នាបាទលេខថងឆេះហើយបាទវាយ៉ាងលឺលាន់លឺបន្តិចបាទបាទឥឡូវយើងចាប់ផ្ដើមមកគ្នាបាទឥឡូវយើងរៀនលេខ1មុនបាទគឺក្រង់ទីយើងតឡើងបាទមើលហើយបាទនេះតឡើងចេះថយវិញបាទតឡើងបាទសម្រាប់កោយន្តគឺយើងតឡើងមកល្មមបានហើយបាទប៉ុណ្នេះក៏បានដែរក៏ទៅគាត់ទៅមុខដែរបាទបាទឥឡូវចាប់ដើមមកគ្នាបាទឥឡូវខ្ញុំរៀងពិបាកបាទឥឡូវខ្ញុំដាក់លេខ1លេខ1ឡើងមកលើបាទឡើងមកលើដូចខ្ញុំប្រាប់មិញអញ្ចឹងវីដេអូខ្ញុំមិញអញ្ចឹងគឺទាញលេខ1បាទលេខ1បាទបាទអង្យ៉ាយើងកុំពលៀងខាងពេកបាទលៀងតិចតិចបានហើយព្រោះអីវាឆក់ខ្លាំងបាទឥឡូវទៅហើយបាទបាទលេខ1បាទតាមលេខ1ហើយលេខ1គឺសំសំអញ្ចឹងបងប្អូនបាទលេខ1គឺសំសំអញ្ចឹងបាទបាទឥឡូវយើងទាញឈប់មកទាញឈប់មកបាទយើងដោះលេខមកក្រោមបើបានមែនតើបាទបងប្អូនមានអ្នកថតកាន់កាមេរ៉ាខ្ញុំកាន់មកខាងឥឡូវយើងចូលលេខ2បាទលេខ2មកខាងស្ដាំបាទចុះមកក្រោមមកខាងស្ដាំបាទបាទចូលលេខ2បាទវាបាទបាទលេខ2បាទប
bà đi pi đang là bơn tinh mong bồn mà đi pi đang là bơn tinh bà đi pi bà lấy những xạ lấy thời cai mong bồn bà vui lấy bay nhưng mà anh bạc bán đây mà lời làm bà làm cà có số mong bồn chạm nhầm láng đó là phơi xuống nhầm đường xa lấy bay mong bồn mà lấy những riêng lấy thời cai sân bà và lấy thời thời cái đó nhưng đo một cái đá bà đo một cái đá và lang từ lơ bà ông bồn lang từ lơ bà lang từ lơ chu lấy mũi hàng lơ nhậm một năm bà và lấy thời cai bà và lấy chắp năm ngọc nêu ông bồn bà đi thời cai ông bồn và thời cai ấy và đi thời cai ông bồn và mà khéo ông bồn bà mình đi shop bây giờ tiền trắng ông bồn tiền trầm nấy cứ dân đặt lệ cho ông bồn bà mình cho người tiền ở xí dân tiền trầm nấy cứ đặt trắng bà dân đó lấy dân ai cho lấy ông già mà ông bồn bà đi mà tàu đại bà đi lan đi ấy đại bà cứ lấy ông già chẳng bàn bà ông con ông bồn đang bị tàu men phân đăng này bà.